េសចរចាប់អារម្មណ៍រមណីយដ្ឋានភ្នំកំពង់ត្រាចជាមួយទេសភាពល្អត្រកាលភ្ញៀវទេសចរមានអារម្មណ៍ជ្រះថ្លានិងប្រកបដោយភាពពេញចិត្តជាមួយរមណីយដ្ឋានវប្បធម៌ធម្មជាតិភ្នំកំពង់ត្រាចពេលបានមកពើប្រទេសទេសភាពដ៏ល្អត្រកាលប្រតិបត្តិករនិងអ្នកនាំភ្ញៀវទស្សនាតំបន់ភ្នំកំពង់ត្រាចបានប្រាប់ឲ្យដឹងថាសន្ទុះភ្ញៀវមកកំសាន្តនៅរមណីយដ្ឋានវប្បធម៌ធម្មជាតិមួយនេះមានចំនួនកើនឡើងជាលំដាប់ជាក្តីរំពឹងអ្នករកទទួលទានពាក់ព័ន្ធនឹងវិស័យទេសចរជឿជាក់ថាបរិមាណភ្ញៀវនឹងកាន់តែច្រើនឡើងថែមទៀតពិសេសក្នុងឱកាសបុណ្យឆ្លងឆ្នាំសកលខាងមុខកញ្ញាដាវីនអាជីវករលក់ភេសជ្ជៈនិងគ្រឿងសក្ការៈបូជានៅភ្នំកំពង់ត្រាចបានរៀបរាប់ថាចាប់តាំងពីប្រមុខរាជរដ្ឋាភិបាលបានផ្ដល់វ៉ាក់សាំងជូនប្រជាពលរដ្ឋយ៉ាងតិច2ដងរួចមកទេសចរចាប់ផ្ដើមធ្វើដំណើរមកកំសាន្តជាហូរហែទិដ្ឋភាពបែបនេះបានធ្វើឲ្យការលក់ដូរមានសក្តានុពលប្រសើរពិសេសក្រោយពេលប្រមុខរាជរដ្ឋាភិបាលប្រកាសបើកប្រទេសឡើងវិញប្រសិនបើស្ថានភាព COVID-19 មានភាពល្អប្រសើរដូចបច្ចុប្បន្នសង្ឃឹមថាភ្ញៀវទេសចរនឹងមកកំសាន្តធ្វើឡើងពិសេសនាឱកាសបុណ្យឆ្លងឆ្នាំខាងមុខឆ្នាំមុនណាវាលក់អត់បានវាផ្ទុះ COVID ចឹងទៅយើងទំលងបានចូល2021នេះយើងអាចរស់ស៊ីដំណើរវាយ៉ាងខាន់ចឹងមុនណាហើយសៅរ៍អាទិត្យបងភ្ញៀវច្រើនបងបុណ្យទានធំៗអីបងទៅខ្លះរយៈឡានអត់ឃើញទេតែដូចអ៊ំតូមអីចឹងអូរយៈឡានអត់ឃើញអបថាចូលឆ្នាំអញ្ចឹងខ្លះវាអាចដល់ក្រៅវត្តវាច្រើនពេកអញ្ចឹងណាគាត់មកពេលខ្លះភ្ញៀវខ្លះគាត់មកបន់ស្រន់អញ្ចឹងទៅស័ក្តិសិទ្ធិកន្លែងព្រះអង្គមួយទី2គេចូលមកអញ្ចឹងទេសភាពឃើញស្អាតទេសភាពស្អាតហើយទី3គេអាចជាអតិសេ4គីឡូដីតើឡៃក្នុងអតិសេភ្លើងអញ្ចឹងទៅអាចជាអតិសេមើលទេសភាពបានមកជុំវិញភ្នំអញ្ចឹងណាភ្ញៀវគាត់មកខ្លះគាត់ចង់ជាអតិសេពេញយំជាងគេលាងព្រះអាទិត្យហើយលាងព្រះច័ន្ទនៅលើភ្នំតែទៅជំនាញភ្នំមួយទៀតអ្នកលក់ដូរដដាលបានបន្តថាភ្នំកំពង់ត្រាចមានទេសភាពល្អប្រណិតខ្យល់អាកាសបរិសុទ្ធនិងអាចគយគន់ផ្ទាំងថ្មជាសំណាក់រូបភាពផ្សេងៗដែលភ្ជាប់ជំនឿបែបពុទ្ធប្រវត្តិសាស្ត្រដល់យូរលង់មកលើពីនោះលាងភ្នំកំពង់ត្រាចក៏មានកន្លែងសម្រាប់បួងសួងសុំសេចក្តីសុខនិងប្រាថ្នាគ្រប់យ៉ាងប្រកបដោយភាពស័ក្តិសិទ្ធិហើយមានឱកាសជិះសេះឬរទេះសេះកំសាន្តក៏ដូចជាការបោះតង់ជាដើមចំណែកកុមារានីបញ្ញាអាយុ12ឆ្នាំជាអ្នកនាំភ្ញៀវដើរកំសាន្តក្នុងរូងភ្នំបានរៀបរាប់ថាប្អូនបាននាំភ្ញៀវដើរកំសាន្តតាំងពីអាយុ7ឆ្នាំមកម្ល៉េះដោយមានចាស់ព្រឹទ្ធាចារ្យនិងមន្ត្រីជំនាញបានប្រាប់និងបន្តបណ្ដាលឲ្យស្គាល់ពីប្រវត្តិថ្មសំណាក់និងឈ្មោះកន្លែងសក្ការៈបូជានានាក្នុងល្អាងភ្នំកំពង់ត្រាចនេះកុមារាដដាលបានបញ្ជាក់ថាដោយសារឆ្នាំមុនស្ងាត់ពេកនិងមានការរីករាលដាលជំងឺ COVID-19 ផងប្អូនបានផ្អាកនាំភ្ញៀវព្រោះខ្លាចឆ្លងជំងឺដល់កាយសាហាវនេះប៉ុន្តែពេលនេះក្រោយពេលបានចាក់វ៉ាក់សាំងរួចប្អូនក៏នាំភ្ញៀវជាធម្មតាវិញការនាំភ្ញៀវដើរកំសាន្តប្អូនមិនមានការកំណត់តម្លៃទេគឺភ្ញៀវឲ្យប៉ុន្មានយកប៉ុណ្ណឹងអ្នកស្រីនីណាទេសចរមកពីរាជធានីភ្នំពេញបានបង្ហាញពីអារម្មណ៍ផ្ទាល់ខ្លួនថាពេលបានមកដល់រមណីយដ្ឋានទពធរធម្មជាតិភ្នំកំពង់ត្រាចគាត់មានក្តីរីករាយនិងស្រស់ស្រាយក្នុងចិត្តជាពន់ពេកនៅទីនេះមានបរិយាកាសល្អខ្យល់ចំណោបក់មកត្រជាក់ទាំងនៅខាងក្រៅនិងខាងក្នុងល្អាងភ្នំបន្ថែមលើនេះក្នុងរូងភ្នំមានថ្មសំណាក់ជារូបភាពផ្សេងៗពិសេសអ្វីដែលធ្វើឲ្យគាត់ចាប់អារម្មណ៍គឺកន្លែងស័ក្តិសិទ្ធិសម្រាប់បួងសួងសុំសេចក្តីសុខមកដល់កំពង់ត្រាចនេះគឺវាជាលើកដំបូងធ្វើអារម្មណ៍ប្លែកជាមួយនឹងធម្មជាតិស្រស់ស្រាយត្រជាក់ស្រឹបជាមួយនឹងខ្យល់អាកាសបរិសុទ្ធអចាបន្ទាប់ពីដើរមកជុំហើយត្រឡប់មកវិញគឺចាប់អារម្មណ៍កន្លែងមួយដែលជាកន្លែងដែលមានភាពល្បីក្នុងការបន់ស្រន់សុំបួងសួងនៅគោលបំណងនាពេលអនាគតក្នុងតំបន់កំពង់ត្រាចនេះខ្ញុំចាប់អារម្មណ៍ថាបើសិនជាប្រជាជនទាំងអស់ចូលរួមអភិរក្សគឺយើងនឹងមាន
សក្តីសុខផ្លូវចិត្តដោយសារអីទៅក្នុងល្អាងនេះគឺជាតំបន់ដែលល្អបំផុតសម្រាប់អ្នកដែលចង់តាំងសមាធិហើយក៏ជាកន្លែងដែលយើងអាចផ្សព្វផ្សាយពីរងវប្បធម៌យើងអញ្ចឹងយើងអាចចូលរួមការពារទាំងអស់គ្នាតាំងពីសំរាមតាំងពីបរិយាកាសជុំវិញភៀវដដាលបានបន្តថាបើមានពេលក្នុងឱកាសបុណ្យឆ្លងឆ្នាំខាងមុខគាត់នឹងនាំក្រុមគ្រួសារមកប៉ាមកកំសាន្តម្ដងទៀតសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News